ស្រីនៅនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយរបស់វិទ្យុបារាំងប្រជាតិRFI នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មាននៅរដ្ឋមូនីកាគណៈបក្សសង្គ្រោះជាតិក៏ប្រជុំគណៈអចិន្ត្រៃយ៍24ម៉ោងក្រោយការលាលែងតំណែងរបស់លោកសំរងស៊ី ក៏ច្បាស់ថាប្រជាពលរដ្ឋជាង7លានប្រាំបីសែននាក់នឹងមានសិទ្ធិបោះឆ្នោតនាពេលខាងមុខនេះចិនបានបណ្ដឹងអ្នកផ្សព្វផ្សាយសាសនាគ្រឹះជនជាតិកូរ៉េខាងត្បូងចំនួន32នាក់ចេញពីទឹកដីរបស់ខ្លួនអ្នកអាមេរិកលោកប្រធាននាយកសម្ដេចដូណាល់ត្រាំត្រៀមចេញក្រឹតថ្មីប្រឆាំងទៅនឹងជនអន្តោប្រវេសន៍ សមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍គណៈបក្សសង្គ្រោះជាតិបានកោះប្រជុំបន្ទាន់នាព្រឹកថ្ងៃអាទិត្យនេះពលគឺ24ម៉ោងក្រោយពីការប្រកាសលាលែងចេញពីដំណែងជាប្រធានគណៈបក្សសង្គ្រោះជាតិរបស់លោកសំរងស៊ីកិច្ចប្រជុំនៅថ្ងៃនេះអាចលើកឡើងពីលទ្ធភាពនៃបេក្ខភាពថ្មីដែលនឹងក្លាយជាប្រធានគណៈបក្សប្រឆាំងបន្តពីលោកសំរងស៊ីវ៉ាសំណប់រីកា កិច្ចប្រជុំនេះបានធ្វើឡើងនៅឯទីស្នាក់ការគណៈបក្សសង្គ្រោះជាតិស្ថិតនៅសង្កាត់ចក្រអង្រែលើក្រុងភ្នំពេញនៅព្រឹកថ្ងៃអាទិត្យទី12ខែកុម្ភៈនេះដែលមានការចូលរួមពីលោកកឹមសុខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិកិច្ចប្រជុំជាបន្តនេះបានធ្វើឡើងនៅមួយថ្ងៃក្រោយពីការប្រកាសលាលែងពីប្រធានគណៈបក្សសង្គ្រោះជាតិរបស់លោកសំរងស៊ីដល់គួរឲ្យភ្ញាក់ផ្អើលការពីល្ងាចថ្ងៃសៅរ៍ទី11ខែកុម្ភៈឆ្ន
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានគណៈបកប្រឆាំងរូបនេះថាគណៈបកនៅមិនទាន់ពិនិត្យលើបញ្ហានេះនៅឡើយទេ សូមបញ្ជាក់ថាលោកសំរងស៊ីបានប្រកាសលៀនលែងពីដំណែងប្រធានគណៈបកសង្គ្រោះជាតិនិងសមាជិកភាពរបស់គណៈបកប្រឆាំងដ៏ធំនៅកម្ពុជាកាលពីល្ងាចថ្ងៃទី11កុម្ភៈដោយសារមូលហេតុផ្ទាល់ខ្លួនប៉ុន្តែអ្នកពិភាក្សាបានលើកឡើងថាគម្រោងធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលហាមឃាត់អ្នកជាប់ទោសមិនឲ្យធ្វើជាប្រធានឬអនុប្រធានគណៈបកគឺជាដំណើរឆ្ពោះទៅរកការរំលាយគណៈបកប្រឆាំងរបស់លោកសំរងស៊ីខណៈដែលប
ដែលបានចុះហត្ថលេខាលើកលែងការពិធីថ្ងៃទី11ខែកុម្ភៈម្សិលមិញថាគ្រប់កលៈទេសៈលោកនៅតែរដ្ឋអដំអតិសង្គ្រោះជាតិជានិច្ចក្នុងបេះដូងរបស់លោក គូចំណិតជុំដែលថាព្រៀមៗក្រោយពីលិខិតលៀនលែងរបស់លោកសំរងស៊ីត្រូវបានផ្សព្វផ្សាយការពិធីថ្ងៃម្សិលមិញក៏មានលេចចេញនៅលិខិតរបស់លោកសំរងស៊ីមួយទៀតដែលបានជម្រាបជូនលោកកឹមសុខាឲ្យតែងតាំងលោកស្រីជូលងស៊ូមូរ៉ាភរិយារបស់លោកឲ្យធ្វើជាប្រធានគណៈបកថ្មីជំនួសលោកសំរងស៊ីក៏ប៉ុន្តែមន្ត្រីគណៈបកសង្គ្រោះជាតិបានអះអាងថាជាលិខិតខ្លាំងៗ យ៉ាងណាក៏ដោយលោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិបានហៅការសម្រេចចិត្តរបស់លោកសំរងស៊ីនេះថាគឺជាការសម្រេចចិត្តប្រកបដោយកិត្តិយសនិងដោយមានការពិគ្រោះយោបល់ជាមួយថ្នាក់ដឹកនាំគណៈបកដើម្បីផលប្រយោជន៍ជាតិនិងគណៈបកជាធំ ចំពោះការប្រកាសលៀនលែងចេញពីដំណែងរបស់លោកសំរងស៊ីគឺបានធ្វើឲ្យមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិនិងអ្នកវិភាគនយោបាយមួយចំនួនភ័យអើខ្លាំងមែនទែនក៏ប៉ុន្តែអ្នកខ្លះយល់ថាលោកសំរងស៊ីឆ្លាតក៏ប៉ុន្តែអ្នកដំណែងគណៈបក្សកាន់អំណាចថាគ្មានភ័យអើអ្វីទេហើយថែមទាំងគិតថាបើលោកសំរងស៊ីមិនលៀនលែងទៅពេលនេះក៏គង់តែនឹងលៀនលែងពីដំណែងនៅក្នុងពេលឆាប់ៗនេះដែរសូមលោកអ្នករងចាំស្ដាប់
ដែលបានបង្ហាញពីការប្រឆាំងនឹងរដ្ឋាភិបាលនិងការបដិវត្តន៍ប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាដែលបានបង្ហាញពីការប្រឆាំងនឹងរដ្ឋាភិបាលនិងការបដិវត្តន៍ប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាដែលបានបង្ហាញពីការប្រឆាំងនឹងរដ្ឋាភិបាលនិងការបដិវត្តន៍ប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាដែលបានបង្ហាញពីការប្រឆាំងនឹងរដ្ឋាភិបាលនិងការបដិវត្តន៍ប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាដែលបានបង្ហាញព
ដែលមានសម្ដេចរដំសែនុជាប្រធានដើម្បីប្រឆាំងនឹងយន្តឈ្លានពានក្នុងចលនានេះលោកសំរងស៊ីត្រូវបានសម្ដេចសែនុចាត់ឲ្យធ្វើជាតំណាងរបស់ព្រះអង្គប្រចាំទ្វីបអឺរ៉ុបហើយនៅដើមឆ្នាំ1996លោកសំរងស៊ីត្រូវបានសម្ដេចគណៈកម្មាធិការនយោបាយទទួលបន្ទុកកិច្ចការបរទេសហិរញ្ញវត្ថុហើយនៅខែធ្នូឆ្នាំ1996សម្ដេចរដំសែនុបានតែងតាំងលោកសំរងស៊ីជាសមាជិកឧត្តមក្រុមប្រឹក្សាជាតិកម្ពុជាជំនួសព្រះអង្គដែលយាងទៅធ្
ในឆ្នាំ1996លោកសំរងស៊ីត្រូវបានបណ្ដឹងចេញពីគណៈបកហ្វុនស៊ីប៉ិចបន្ទាប់ពីត្រូវបានបណ្ដឹងចេញពីគណៈបកលោកសំរងស៊ីនៅខែវិជ្ជាឆ្នាំ1996អ្នកឆ្នាំជាតិមកពីគណៈបកនយោបាយមួយដែលមានឈ្មោះថាគណៈបកជាតិខ្មែរក្រោយមកដូចឈ្មោះមកជាគណៈបកសំរងស៊ីដើម្បីតស៊ូប្រឆាំងនឹងអំណាចផ្ដាច់ការនិងអំពើពុករលួយនៅកម្ពុជា ខ្នងការបោះឆ្នោតជាតិឆ្នាំ1996គណៈបកសំរងស៊ីទទួលបានអាសនៈរដ្ឋសភាចំនួន15អាសនៈនៅក្នុងការបោះឆ្នោតជាតិឆ្នាំ2008គណៈបកសំរងស៊ីទទួលបានអាសនៈនៅក្នុងរដ្ឋសភាចំនួន21អាសនៈនៅក្នុងការបោះឆ្នោតជាតិឆ្នាំ2008គណៈបកសំរងស៊ីទទួលបានអាសនៈរដ្ឋសភាចំនួន23អាសនៈហើយនៅចុងឆ្នាំ2009ហេតុការណ៍សំខាន់មួយដែលនាំឲ្យលោកសំរងស៊ីចាក់ចេញទៅក្រៅប្រទេសគឺការដកបង្គោលព្រំដែនកម្ពុជា-វៀតណាមលេខ185នៅភូមិកោ
ដែលលោកសំនឹងស៊ីត្របានតឡាការខេត្តស្វាយរៀងកាត់ទាល់ជាប់ពន្ធនាគារ គណៈបកសង្គ្រោះជាតិដែលក្រោយមកទទួលបានការគ្រប់គ្រងក្នុងជីវិតនយោបាយជាមួយលោកកឹមសុខាក្រោមដំបូងគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានជួបប្រទះរឿងរ៉ាវជាច្រើនក្នុងនោះភាពលោកលឿនមួយបានកាត់ឡើងរវាងលោកសំរងស៊ីនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយប្រមុខគណៈបកទាំងពីរបានដឹកដៃគ្នាចូលធ្វើការនៅក្នុងរដ្ឋសភាបន្ទាប់ពីគណៈបកសង្គ្រោះជាតិបានឈប់ការធ្វើបេសកកម្មសភាក្រោយមិនពេញចលនាធិបតេយ្យនៃការបោះឆ្នោ
ហើយនឹងលោកហ៊ុនសែនបានផ្ដេចញាបញ្ចប់បព្វធម៌ទឹកឡើងត្រីស៊ីស្រមោចទឹកខោចស្រមោចស៊ីត្រីនៅក្នុងឆ្នាំដដែលលោកទាំងពីរបានធ្វើឲ្យមហាជនភ្ញាក់ផ្អើលទីនោះគឺការដឹកដៃគ្នាទៅចូលរួមព្រឹត្តិការណ៍អង្គរសង្គ្រាមនៅសៀមរាបនិងការបរិភោគអាហារជាលក្ខណៈគ្រួសារបន្តមកទៀតលោកទាំងពីរក៏បានជួបគ្នានៅក្នុងប្រទេសម៉ាឡេស៊ីដើម្បីសំណេះសំណាលជាមួយពលរដ្ឋខ្មែរនៅទីនោះ តែយន្តការដោះភាពល្អអើនេះមានត្រឹមរយៈពេលខ្លីតែប៉ុណ្ណោះដោយចំនួនមកវិញនៃការបន្តជិតគ្នាតាមរយៈសង្គ្រាមពាក្យសម្ដីបានផ្ទុះឡើងជាបន្តបន្ទាប់នៅក្នុងសំណុំរឿងព្រំដែនផងឬផ្ទាល់ខ្លួនផងរវាងលោកទាំងពីរហើយលោកសំរងស៊ីបានចាក់ចេញពីប្រទេសកម្ពុជាជាថ្មីទៀតនៅក្នុងឆ្នាំ2015ផ្សារភ្ជាប់នឹងការចាក់ចេញនេះលោកសំរងស៊ីបានជាប់បណ្ដឹងបន្តជាហោហារហូតមកដល់ពេលបច្ចុប្បន្ននេះដែលធ្វើឲ្យរុកលោកមិនអ
ដែលត្រូវបានគណៈបកប្រជាជនកម្ពុជាមានគម្រោងប្តឹងនៅក្នុងសំណុំចោតប្រកាន់ថាបកកាន់អំណាចជាអ្នកសម្លាប់លោកបណ្ឌិតកែមលីលោកកឹមសុខគឺជាមនុស្សម្នាក់ទៀតហើយដែលត្រូវបានគណៈបកប្រជាជនកម្ពុជាមានគម្រោងប្តឹងនៅក្នុងសំណុំចោតប្រកាន់ថាបកកាន់អំណាចជាអ្នកសម្លាប់លោកកែមលីបន្ទាប់ពីលោកស្រីថាឡានីសមាជិកប្រសាភីគណៈបកសំរងស៊ីដែលទទួលរងការទាមទារសំណងជំងឺចិត្ត100រៀលសូមបញ្ជាក់ថាលោកស្រីថាឡានីត្រូវបានចោត
ជាតិចំការបោះឆ្នោតហៅកថាគោជបបានឲ្យដឹងថាខ្លួនបានប្រកាសសុពលភាពបញ្ជីឈ្មោះបោះឆ្នោតជាផ្លូវការសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាថ្ងៃទី 4 ខែមិថុនាឆ្នាំ 2017គឺជាបញ្ជីបោះឆ្នោតផ្លូវការដែលមានអ្នកមានសិទ្ធិនៅក្នុងការបោះឆ្នោតប្រមាណជាង 81% រយសឿងភិរៈរីកា
លោកខំពុធាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានឲ្យដឹងនៅថ្ងៃទី12ខែកុម្ភៈនេះថាបញ្ជីបោះឆ្នោតផ្លូវការមានប្រជាពលរដ្ឋមានសិទ្ធិបោះឆ្នោតប្រមាណ 7លានប្រាំបីសែន 61,513សម្បញ្ញៈត្រូវនឹង ការប្រកាសសុពលភាពបញ្ជីឈ្មោះសម្រាប់បោះឆ្នោតនាពេលខាងមុខនេះមានន័យថាប្រជាពលរដ្ឋប្រមាណ 86%នេះគឺដោយសារតែប្រជាពលរដ្ឋកម្ពុជាប្រមាណ 1លានកន្លះទៀតជាពលករឬជាអ្នកធ្វើការក្រៅប្រទេសមិនបានវិលត្រឡប់មកចូលរួមក្នុងការចុះឈ្មោះបោះឆ្នោតមូលហេតុមួយចំនួនទៀតមានដូចជាប្រជាពលរដ្ឋដែលមានវ័យចាស់ជរាមិនមានឯកសារគ្រប់គ្រាន់ហើយអ្នកខ្លះទៀតសម្រេចចិត្តមិនទៅចុះឈ្មោះបោះឆ្នោតតែម្ដងបើតាមអ្នក
ដែលជាជំនួយឥតសំណងរបស់វៀតណាមនេះបន្តចុះដំណើររបស់ក្រសួងរៀបចំដែនដីចុះថ្ងៃទី11ខែកុម្ភៈការដំរបស់បង្គោលនិងវ៉ាវែងរយៈកម្ពុជានេះក្រសួងរៀបចំដែនដីក៏បានស្នើសុំកិច្ចសហការនិងការសម្រួលការងារនេះពីអភិបាលរាជធានីខេត្តទាំង23ផងដែរសូមបញ្ជាក់ថាការដំរបង្គោលនិងវ៉ាវែងរយៈកម្ពុជានេះនឹងចាប់ដើមពីថ្ងៃទី13ខែកុម្ភៈរហូតដល់ដំណាក់ខែធ្នូឆ្នាំ2017 អញ្ញាធរក្រុងបញ្ចុះតម្លៃអគិសនីនៅទីរួមខេត្តមួយចំនួនដូចជាកំពង់ស្ពឺព្រះសីហនុតាកែវកំពតបាត់ដំបងបន្ទាយមានជ័យសៀមរាបកំពង់ចាមត្បូងឃ្មុំនិងព្រៃវែងទៅតាមប្រភេទអតិថិជននិងអត្រាលក់អគិសនីយ៉ាងណាក៏ដោយអគិសនីកម្ពុជានិងពីគ្រប់យោបល់ជាមួយនឹងស្ថាប័នពាក់ព័ន្ធជាមួយសិនរហូតដល់ថ្ងៃទី28ខែកុម្ភៈមុននឹងពិនិត្យនិងអនុម័តទៅតាមការកំណត់របស់ច្បាប់សូមបញ្ជាក់ថាគម្រោងនេះធ្វើឡើងតាមរយៈសេ
ដែលបានបង្កើតឡើងដោយរដ្ឋាភិបាលនិងគម្លាតថ្លៃលូអគ្គិសនីនៅកម្ពុជាសម្រាប់អនុវត្តចន្លោះឆ្នាំ2017ដល់2020និងយោងតាមការពិនិត្យនិងវិភាគថ្លៃអគ្គិសនីកម្ពុជា នាយកដ្ឋានប្រយុទ្ធនិងជំងឺឆ្លងបានណែនាំឲ្យឪពុកម្តាយនិងអាណាព្យាបាលកុមារទាំងអស់មានការប្រុងប្រយ័ត្នខ្ពស់នៅក្នុងការបង្ការនិងរកការព្យាបាលជាបន្ទាន់នៅមន្ទីរពេទ្យឬនៅមជ្ឈមណ្ឌលសុខភាពនៅជិតបំផុតជុំវិញការកើនឡើងនៃជំងឺពងបែកនៅលើដៃជើងនិងនៅក្នុងមាត់ការណែនាំនេះធ្វើឡើងបន្ទាប់ពីនាយកដ្ឋានប្រយុទ្ធនិងជំងឺឆ្លងទទួលបានរបាយការណ៍អំពីការកើនឡើងនៃជំងឺពងបែកនៅលើដៃជើងនិងនៅក្នុង មាត់រោគសញ្ញាគ្រោះថ្នាក់រួមមានក្អួតប្រកាច់កន្ត្រាក់ដៃជើងឬក៏ទុនដៃទុនជើង ជាបណ្ដាព័ត៌មានអន្តរជាតិដែលនិយាយអំពីទំនាក់ទំនងរវាងចិននិងកូរ៉េខាងត្បូងព័ត៌មានចេញផ្សាយពីកូរ៉េខាងត្បូងនាថ្ងៃសៅរ៍ម្សិលមិញថាចិនទើបតែបានបណ្ដេញអ្នកផ្សព្វផ្សាយសាសនាគ្រីស្ទជនជាតិកូរ៉េខាងត្បូងចំនួន32នាក់ចេញពីទឹកដីរបស់ខ្លួនគេនៅមិនទាន់ដឹងអំពីមូលហេតុនៃការបណ្ដេញចេញនេះនៅឡើយទេក៏ប៉ុន្តែអ្វីដែលគេដឹងគឺព័ត៌មានមួយនេះបានធ្លាក់ចំមកពេលដែលមានភាពតានតឹងរវាងក្រុងប៉េកា
ដែលកំពុងតែឡើងតាមទឹកដល់កំពូលតាក់ទងទៅនឹងគម្រោងដាក់ពង្រាយខែប្រឆាំងមីស៊ីលអាមេរិកនៅក្នុងទឹកដីកូរ៉េខាងត្បូងគឺគុនធីរ៉ាជូនព័ត៌មានពិសា គឺនៅក្នុងតំបន់យ៉ងជីស្ថិតប៉ៃអេសានប្រទេសចិនជាប់ព្រំដែនជាមួយកូរ៉េខាងជើងដែលអ្នកផ្សព្វផ្សាយសាសនាគ្រីស្ទជនជាតិកូរ៉េខាងត្បូងទាំង32នាក់បានបំពេញការងាររបស់ខ្លួនតាមមធ្យោបាយឃោសនាមហាជនកូរ៉េខាងត្បូងឲ្យដឹងថាក្នុងចំណោមអ្នកបណ្ដឹងចេញទាំង32នាក់នោះមានភាគច្រើនបានធ្វើការងារនេះនៅក្នុងទឹកដីចិនតាំងពីជាង10ឆ្នាំមកហើយ ដោយឡែកអ្នកផ្សព្វផ្សាយសាសនាគ្រីស្ទជនជាតិកូរ៉េខាងត្បូងម្នាក់នៅក្រុងសេអ៊ូលដែលមិនព្រមបញ្ចេញឈ្មោះបានថ្លែងនៅថ្ងៃសៅរ៍ម្សិលមិញថាមានមនុស្សចំនួន4នាក់ក្នុងនោះមានអ្នកផ្សព្វផ្សាយសាសនាគ្រីស្ទជនជាតិកូរ៉េខាងត្បូងម្នាក់និងគ្រូកងវិលជនជាតិអាមេរិកម្នាក់ត្រូវបានប៉ូលីសចិនចាប់ខ្លួននៅក្នុងសណ្ឋាគារស្ថិតក្នុងតំបន់យ៉ងស៊ីកាលពីថ្ងៃទី9កុម្ភៈ អ្នកទទួលខុសត្រូវគរឿងត្បូងដែលបានបញ្ជាក់ឬព័ត៌មានបណ្ដឹងអ្នកផ្សព្វផ្សាយសាសនាគ្រីស្ទជនជាតិកូរ៉េខាងត្បូងទាំង32នាក់បានបញ្ជាក់ថាមានជនជាតិកូរ៉េខាងត្បូងម្នាក់ដែលគេមិនបង្ហាញអត្តសញ្ញាណត្រូវបានចាប់ខ្លួននៅចិនពីបទរំលោភឬច្បាប់បន្តប្រវេសន៍តែមិនបានបញ្ជាក់ទេថាតើមនុស្សចំនួន3នាក់ផ្សេងទៀតត្រូវបានចាប់ខ្លួនដែរឬអត់ យ៉ាងណាក៏ដោយនៅក្រុងត្បូងព័ត៌មានស្តីពីការបណ្តេញអ្នកផ្សព្វផ្សាយសាសនាគ្រីស្ទជនជាតិកូរ៉េខាងត្បូងចេញពីទឹកដីចិនគឺជាទង្វើសងសឹករបស់ទីក្រុងប៉េកាំងប្រឆាំងទីក្រុងសេអ៊ូលតាក់ទងនឹងគម្រោងសាងសង់ប្រព័ន្ធខែមីស៊ីលប្រឆាំងមីស៊ីលរបស់អាមេរិកក្នុងទឹកដីកូរ៉េខាងត្បូងដើម្បីប្រឈមទប់នឹងការវាយប្រហារជាយថាហេតុពីកូរ៉េខាងជើងសូមជម្រាបជូនថា មានអ្នកផ្សព្វផ្សាយសាសនាគ្រីស្ទជនជាតិកូរ៉េខាងត្បូងជាច្រើនពាន់នាក់បានបំពេញបេសកកម្មក្នុងប្រទេសចិនពិសេសនៅប៉ៃអេសានជាប់ព្រំដែននិងកូរ៉េខាងជើងជាទូទៅបេសកកម្មមួយភាគធំរបស់អ្នកផ្សព្វផ្សាយសាសនាគ្រីស្ទជនជាតិកូរ៉េខាងត្បូងទាំងនោះគឺផ្ដល់ជំនួយឲ្យពលរដ្ឋកូរ៉េខាងជើងណាដែលចង់រត់គេចពីរបបកុម្មុយនីស្តក្រុងព្យុងយ៉ាង រដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងនឹងបំពេញទស្សនកិច្ចនៅតំបន់អឺរ៉ុបដើម្បីចូលរួមកិច្ចប្រជុំ ដែលឡាយប្រជាជនរាប់សិបពាន់នាក់នៅក្នុងទីក្រុងភៀសខាងត្បូងប្រទេសហ្វីលីពីនបានផ្ដំគ្នានៅលើដងផ្លូវនាថ្ងៃអាទិត្យនេះគឺពីថ្ងៃបន្ទាប់ពីមានការរំជួយដីឆក់យកជីវិតមនុស្សនៅតំបន់នោះសូមជម្រាបជូនថាដីរំជួយកម្រិត 6កណ្ដាលសញ្ញា5 រីកទ័របានវាយប្រហារទៅលើទីក្រុងស៊ូរីកាល់និងតំបន់ក្បែរៗនោះនៃកោះមីនដាណាវកាលពីយប់ថ្ងៃសុក្រដោយសម្លាប់មនុស្សអស់ 6នាក់ហើយក៏បានធ្វើឲ្យមនុស្សជាង 200នាក់បានរងរបួស
នៅសហរដ្ឋអាមេរិកលោកប្រធានាធិបតីដូណាល់ត្រាំបានបញ្ជាក់នៅថ្ងៃសុក្រទី10ខែកុម្ភៈថាលោកនឹងមិនធ្វើការតវ៉ាតាមផ្លូវតុលាការភ្លាមៗទៅកាន់តុលាការកំពូលស្ដីអំពីក្រិតប្រឆាំងជនអន្តោប្រវេសន៍ឆាតលិកាកាលពីថ្ងៃទី28 ខែ7មករានោះទេក៏ប៉ុន្តែលោកមានគម្រោងនឹងចេញក្រិតថ្មីមួយទៀតដើម្បីជាប្រយោជន៍សន្តិសុខរបស់អាមេរិកការប្រកាសរបស់លោកចាំនៅពេលនេះគឺបានធ្វើឡើងចំពេលដែលក្រិតប្រឆាំងជនអន្តោប្រ
ដោយសារតែលោកដូណាល់ត្រាំបានថ្លែងប្រាប់ក្រុមអ្នកកសែតរួមដំណើរជាមួយលោកថាលោកមានជំរឿចរណាស់នៅក្នុងវិធានការប្រឆាំងជនអន្តោប្រវេសន៍ក្នុងនោះមានទាំងគម្រោងចេញក្រឹត្យថ្មីមួយទៀតផង ការថ្លែងបញ្ជាក់របស់លោកដូណាល់ត្រាំយ៉ាងដូចនេះបានធ្វើឡើងចំពេលដែលក្រឹត្យប្រឆាំងជនអន្តោប្រវេសន៍របស់លោកចតរេខាកាលពីថ្ងៃទី27មករាត្រូវបានផ្ជួរដោយចៅក្រមនៅសៀអាតលនាសប្តាហ៍កន្លងទៅនិងកំពុងបន្តតតាំងគ្នានៅឯតុលាការពេលនេះនៅថ្ងៃប្រហ័សទី9កុម្ភៈ សាឡាអ៊ូតូនៅសាន់ហ្វ្រាន់ស៊ីស្កូបានសម្រេចផ្ជួរក្រឹតនោះដោយលើកយកហេតុផលទៅពន្យល់ថារដ្ឋបាលអាមេរិករបស់លោកដូណាល់ត្រាំមិនបានបង្ហាញភស្តុតាងជាក់ស្តែងគ្រប់គ្រាន់ដែលបញ្ជាក់ពីភាពចាំបាច់ក្នុងការរក្សាការពារសន្តិសុខជាតិលើកឡើងដោយក្រឹត្យប្រឆាំងជនអន្តោប្រវេសន៍របស់លោកដូណាល់ត្រាំទេ
ចៅក្រុមជំនួយ3រូបនៃស្លាវតូសាន់ហ្វ្រាន់ស៊ីស្កូថែមទាំងបានបន្ថែមថាពលរដ្ឋក្នុងប្រទេសទាំង7ដែលស្ថិតក្នុងក្រឹតរបស់លោកដូណាល់ត្រាំក៏មិនធ្លាប់ជាប់ពាក់ព័ន្ធក្នុងការវាយប្រហារលើទឹកដីអាមេរិកកាំងដែរ ในขนงสันนิษฐานการสร้างรวมขณะจมวยลูกนิยรมันตรายจุปนาสิ้นสวาเบเนียทั้งไงส่งมาสันมั่งลูกโดนัลด์ทรัมป์มันรบกิจทำไมท่าลูกหนึ่งทั่วอวัยวัยครุบยางแต่งอ้อดำใบเอาอเมริกเมียนสันนิษฐานรวยพอดปีกากรมเรียมกรมหายเพรวกรรมฉลาดหนึ่งสำนวนรบกวนเอกสารแต่สัวท่าตากระทำไมประชังจุดอันต่อประเวศหนึ่งจอดทะเลคาเนเปิลนา ลูกทรัมป์บานชลาวิธาอเมริกหนึ่งทัวร์ชับดำใบพงเรืองสั้นในสกปรเตหอยออลูกหนึ่งบานเคยกระทำไมนู่นเนี่ยเปลี่ยนชับกรรมหมกแต่ตนเติมเขียนนี่ลูกโดนัลด์ทรัมป์ก็บานเหมือนเจ้าพองได้ถ้าจับไปเป็นในต่อเตอร์รัฐบาลระบอบลูกหนึ่งจับประเทศนาการกรุ๊ปแบบย่างดำใบยกชนะตามเพลาตุลาการหรือครัฐระบอบลูกจอดเรคาการปิดไงที่มาเพย์ปรำปีมากระกระลองเตอร์ ยังมันจับปอดเดือนอันตรายจีนในประเทศสุดดังขังตบงประเทศสุดดังขังตบงบานอนุมัติเลยตุ่มโฮมแต่ประจำนวนมวยกันดัชนีประมวยป้วนป้วนลินดอลลาอเมริกแต่เลยการชลอยตอบแต่หนึ่งกลุ่มรวมจำนวนรุสทว่าสำหรับปูรัฐประมาณจีประมลิ้นประมใบแสนเนี่ยได้แต่บานจุ่มลิ้นในครองประเทศได้ให้หัวได้สังเกตมวยนี้ยงตามการเลือกอาระบาระมันเตรียมกระทรวงปอดเดือนสุดดังขังตบงนี้แต่ในประเทศไงอาทิตย์นี้โลกบานอาจดังท่า รัฐบาลสุดดังขังตบงนั่งกดกงมวยเพื่อร้อยหายในซอประมาณเตี้ยหนึ่งตกเอาสากรมอันตรายเจ็ดดับใบบัญชีปีสถานภาพมุสทอในครุ่นประเทศสาธารณรัฐได้เคลมจิงเกนในเลือไปพบโลกมวยนี้ได้ทดลองมีนบัพปิซาสังเกตสีเวอร์จับตังปีชนำปีปอนดับใบระหดหมก ตอนนี้ตัวเตียงไปพบโลกในขนมซาปดานี้มีนปฏิการสำคัญอาไว้ครับบานกาดล้างยิ่งสดับส้นเมษา การปิดงานปกติประมวยกุมแพะกันลองเตอร์ประมุกซองการตุลิศสำหรับปลาฟรองซัวบางเดียนบรรทุกติดเตียนคลางคลังเตอร์รอทาปิบาพุ่มเบียและขนมสมนมเรื่องจุนจิตโรฮิงญาได้จินตการศาสนาอิสลามให้กำปองรู้ในเลือดตะไดระบบพุ่มเบียตามสำหรับปลาฟรองซัวปัวโรฮิงญาตะบานเกวีถูกบาปดาซาแต่ปุ่นนี้ประธานจองรู้ในตามตุ่มเลียมตุ่มลบประไปนี้ศาสนาระบบปุ่เกประติการระบบประมุกซองการตุลิศนี้บานทั่วหลังบนตัวปิตุลาการกรุงรองกุน บานกัดตัวปลิพุ่มเมียจำนวนใบเนี้ยเอาจอบปนตีเกลียเปลี่ยนปีกหายปีบอดเวทบุบบาปตัวเลือกปุ่โรฮิงญา ด้านไลน์ในครองประเทศไทยขบายคางเว้งกาปิดไงศกติดดอบกุมแพะกันลองเต๋อตุลาการไทยบานสำหรับเจ้าประกันนิสัตไทยเหมือนเนี้ยปิดบอรมลุบจับเจี๊ยประมาทแพร่หมากสัตว์อยู่เวจุนุคือจิมรุดดำบงเกี่ยมพอดแต่ตะบานจับขลวนหนึ่งเจ้าประกันปิดบอดเจี๊ยประมาทแพร่หมากสัตว์ในครองรีสัมบัติระบบแพร่หาวิจารลงกร สมสลับสิกรีเรการะบบเชิงบุพภาดาวิจุยงบานจับสายตามเมทวีกาเพียจงจอดในสัตจุตภาพบนปาตาราเดศาตรบานตุลากาไทยสำหรับเจ้าประกันหายนงคมคลุนบรรโตดำไว้รงจำสาวนากาบัตเฟมวยจุตภาพบนปาตาราเดศาหรือไปตรบานอาญาโทษไทยจับคุมคลุนตั้งตปิดามขายธนูบรรโตปิดบานใจรุนเล็กบังฮอบบรรโตคลำสาอัตบัตมวยระบบเว็บไซต์องเลบีบีซีได้บานในยี่ปีจีเวียประวัติระบบแพร่มหาสัตไทยทำไมคือประบาดมหาวิจารณ์องค์กร ตัวปีใบดาได้จิตติกรุบบูเชียระบบประชาชนไทยประมหาสัตไทยทำไมมันเซอร์เมียนประชีประยพิบหายหนึ่งเมียนจวบแปะปอนจรานตนหนึ่งเรื่องอัศรสเรนีตามระยะอินเทอร์เน็ตประชาชนไทยดังหายหนึ่งในยีซับเซลจรานปีจิบัตไอกระจนเหมือนอัศอมระบบประมหาวิจารณ์ลงกรก็ปัญไตขมิ้นอัตบัตไทยนำมุ้ยแต่บานสเซปีเรื่องหนีเต้นในประเทศไทย ประชาชนไทยรับวันเนี่ยบานใจดมเลยอัตบัตรเซจีภาษาไทยระบบบีบีซีก็ปัญไตเมียนไตในสัตว์ไปแต่เมื่อปนนกได้ตรวจบานอาญาโทษไทยจับขลุนหายหนึ่งเตยตุลาการเจ้าประการบิดบัตรรมลบฉบับปอดมินวิชีหายหนึ่งฉบับได้ปีการเจ้ประมาทแกล้งหักสัตว์ในด้านสัปดาห์นี้องค์การสหประชาชาติบานบริหารการจับข่มขลุนจุบจุนไปหนึ่งบ้านอำเภอนิวซัมอาญาโทษไทยชกปราชบับเจ้ประมาทดับใบถ้วยจีอุปกรณ์สำหรับบังคับบัตรสัตว์เสรีเพียบในโยบายในประเทศไทย สมิจฉาตาแต่ตามเมตตาตีมรอยดับปีได้ในเยปิบอดอุกระเตะตรงตนังกาเจ้ประมาทแปรเจษดาไปได้เจสกรรมจุนดำใบฤทธิประเจษฐปไตอาจไปชมตนังกาดั้งเตียโตดับปนตเนียเคียปิใบเตะดับรันชนำนี่คือจิตฉบับในครองประเทศไทยนั่งจิตฉบับดอตันตึงจิงเกบมพดมวยในขนมปิภพโลก
នៅក្នុងប្រទេសថៃគ្រប់ប្រព័ន្ធផ្សព្វផ្សាយមិនថាជាតិឬក៏បរទេសទេបានត្រឹមហ៊ានសរសេរពីការចាប់ខ្លួនយុវជនបៃក៏ប៉ុន្តែមិនបានសរសេរលម្អិតពីបទចោទប្រកាន់នោះទេដោយសារតែខ្លាចជាប់ចោទនឹងគេដែរពីព្រោះថាសរសេរលម្អិតពីបទចោទប្រកាន់តាក់ទងទៅនឹងរាជវង្សគឺស្មើទៅនឹងការរំលោភច្បាប់ផងដែរ ដែលឡែកនៅសហរដ្ឋអាមេរិកវិញប្រធានាធិបតីដូណាល់ត្រាំបានចេញមុខការពីសមាភិកីវ្លាឌីមៀពូទីនសារជាថ្មីទៀតចំពោះមុខមហាជនអាមេរិកាំងលោកដូណាល់ត្រាំបានបញ្ជាក់ថាលោកនឹងបន្តបង្កើនទំនាក់ទំនងលោកដូណាល់ត្រាំបានបញ្ជាក់ថាលោកនឹងបន្តបង្កើនទំនាក់ទំនងនិងបន្តនិយាយជាមួយលោកពូទីនដើម្បីស្វែងរកកិច្ចព្រមព្រៀងស្តីពីបញ្ហាពិភពលោកហើយជំហរគ្រប់គ្រងរបស់លោកពូទីនសារជាថ្មីនេះ គឺលោកត្រាំបានរងការរិះគន់យ៉ាងខ្លាំងពីសំណាក់ក្រុមប្រឆាំងជាពិសេសពីសមាជិកខ្លះៗនៃគណៈបក្សសាធារណរដ្ឋរបស់លោកផងដែរដែលឡែកទំនាក់ទំនងរវាងអាមេរិកនិងចិនវិញនៅក្នុងអំឡុងពេលបំពេញទស្សនកិច្ចនៅក្នុងប្រទេសអូស្ត្រាលីនិងមានក្រុមជំនួយការជាមួយនឹងសមាភិកីរដ្ឋមន្ត្រីការបរទេសចិនវ៉ាងយី ប្រមុខការទូរំនេះបានអះអាងថាចិននិងអាមេរិកដើរជាមហាអំណាចពិភពលោកនិងត្រូវខាតបង់ប្រយោជន៍យ៉ាងខ្លាំងដោយគ្នាប្រសិនបើអ្នកទាំងពីរមានចំនួននឹងគ្នានោះសេចក្តីថ្លែងការណ៍នេះគឺធ្វើឡើងខណៈដែលទីក្រុងវ៉ាស៊ីនតោនកំពុងតែដំឡើងពាក្យព្រមានជុំវិញចំនួននៅក្នុងសមរភូមិកណ្ដាលត្បូងប៉ុន្តែក្រោយមកការពីថ្ងៃប្រហ័សកន្លងទៅនេះ ប្រធានាធិបតីអាមេរិកដូណាល់ត្រាំបាននិយាយប្រាប់លោកប្រធានាធិបតីចិនស៊ីជីងពីងថាអាមេរិកនឹងទទួលស្គាល់គោលការណ៍ចិនតែមួយតាមសេចក្តីបិមានអាមេរិកប្រមុខដឹកនាំកម្ពុជានិងអាមេរិកបានពិភាក្សាគ្នាតាមទូរស័ព្ទជាលើកទីមួយចាប់តាំងពីលោកដូណាល់ត្រាំបានចូលកាន់តំណែងជាប្រធានាធិបតីថ្មីរបស់អាមេរិកលោកដូណាល់ត្រាំចង់រំងាប់កំហឹងរបស់ចិននៅក្នុងបញ្ហាតៃវ៉ាន់ ទីក្រុងប៉េកាំងបានចេះដំខ្លាំងបន្ទាប់ពីលោកដូណាល់ត្រាំបាននិយាយទូរស័ព្ទជាមួយនឹងប្រធានាធិបតីតៃវ៉ាន់ដែលនេះគឺជាលើកទីមួយហើយចាប់តាំងពីអាមេរិកបានទទួលស្គាល់គោលការណ៍ចិនតែមួយមកនៅក្នុងបទសម្ភាសន៍ជាមួយនឹងទូតអាមេរិកាំងកាលពីខែធ្នូលោកដូណាល់ត្រាំបាននិយាយទៀតថាលោកដូចជាគ្មានហេតុផលអ្វីដែលត្រូវគោរពគោលការណ៍ចិនតែមួយនោះទេសូមស្ដាប់សេចក្តីរាយការណ៍ដែលវិទ្យុយើងបានចាក់ផ្សាយលោកប្រធានាធិបតីដូ
ដែលនេះជាលើកទី1ចាប់តាំងពីអាមេរិកបានយល់ព្រមទទួលស្គាល់គោលការណ៍ចិនតែមួយនៅក្នុងបទសម្ភាសន៍មួយជាមួយនឹងទូរទស្សន៍អាមេរិកកាលពីខែធ្នូលោកដូណាល់ត្រាំនៅបាននិយាយទៀតថាលោកគ្មានហេតុផលអ្វីដែលត្រូវគោរពគោលការណ៍ចិនតែមួយនោះទេសម្ដីរបស់ម្ចាស់សិតវិមានបានបង្កឲ្យមានមតិប្រឆាំងខ្លាំងពីរដ្ឋាភិបាលចិនរហូតធ្វើឲ្យគេបារម្ភថានៅក្រោមការដឹកនាំរបស់លោកដូណាល់ត្រាំ ចិនហើយនឹងអាមេរិកនឹងអាចតាមតឹងខ្លាំងនឹងគ្នាក៏ប៉ុន្តែនៅក្នុងកិច្ចសន្ទនាតាមទូរស័ព្ទនៅថ្ងៃម្សិលមិញវិញជាមួយនឹងប្រធាននាយកដឹកនាំស៊ីជីនពីនោះលោកដូណាល់ត្រាំបែរជាមកនិយាយផ្អែមវិញសម្រាប់ភាពតាមតឹងដោយថាលោកបានដូចចិត្តហើយនឹងថាលោកនឹងទទួលស្គាល់គោលការណ៍ចិនតែមួយវិញសេចក្តីប្រកាសព័ត៌មានរបស់សិតវិមានបានបង្ហាញថាទៅតាមការសុំស្នើរបស់ប្រធាននាយកដឹកនាំ លោកដូណាល់ត្រាំសុខចិត្តទទួលស្គាល់គោលការណ៍ចិនតែមួយដែលអាមេរិកបានអនុវត្តតាំងតែពីឆ្នាំ1909ចិត្តសុខប្រាំបួននៅក្នុងកិច្ចសន្ទនាតាមទូរស័ព្ទប្រមុខដឹកនាំចិននិងអាមេរិកបាននិយាយថានៅពេលណាដែលបញ្ហាចិនតែមួយត្រូវបានដោះស្រាយនោះទំនាក់ទំនងរបស់ប្រទេសទាំងពីរនឹងល្អធម្មតាឡើងវិញតៃវ៉ាន់គឺជាសំណុំរឿងរសើបសម្រាប់ប្រទេសចិនដែលបានចាត់ទុកតៃវ៉ាន់ជាដីកោះមួយរបស់ខ្លួន លោកជែមជីមម៉ែនអតីតប្រធានសភាពាណិជ្ជកម្មអាមេរិកនៅប្រទេសចិនបានវិនិច្ឆ័យថាលោកដូណាល់ត្រាំមិនគួរណានឹងលើកសាររឿងពីរឿងចិនតែមួយតទៅសោះសម្រាប់អតីតប្រធានសភាពាណិជ្ជកម្មអាមេរិកនៅចិននោះមានមតិបាយច្រើនណាស់ដើម្បីចរចាជាមួយចិនក៏ប៉ុន្តែបើសិនជាគេយកការគម្រាមដែលប៉ះពាល់ដល់មូលដ្ឋានគ្រឹះរបស់ចិនដូចជារឿងកោះតៃវ៉ាន់ជាដើមនោះនោះគេនឹងមិនបានអ្វីសោះពីចិន ផ្ទុយទៅវិញគេមានតែបង្កបញ្ហាប្រឈមមុខកាន់តែខ្លាំងជាមួយចិនដែលជាមហាអំណាចសេដ្ឋកិច្ចទី2នៅក្នុងពិភពលោកតាមអតីតប្រធានសភាប្រជាកម្មអាមេរិកនិចិនដោយប្រែកលាស់សម្ដីលឿនយ៉ាងដូចនេះនៅទីបំផុតលោកដូណាល់ត្រាំបានបង្ហាញឲ្យពិភពលោកឃើញថាលោកតាមពិតគ្រាន់តែជាខ្លាកដាមួយដែលបានទំតែគម្រាមក៏ប៉ុន្តែនៅទីបំផុតគ្មានសមត្ថភាពនិងមធ្យោបាយដើម្បីជំនះឧបសគ្គបញ្ហាដែលលោកជាអ្នកបង្កឡើងនោះឡើយ ចំណែកឯអង្គការអាមនេស្ទីអ៊ីនធឺណាសិនណលវិញទើបតែចេញរបាយការណ៍មួយនៅក្នុងសប្តាហ៍នេះស្ដីអំពីការសម្លាប់អ្នកទោសនយោបាយនៅសេរីនៅក្នុងរវាងឆ្នាំ2011ដល់ឆ្នាំ2015របបផ្ដាច់ការសេរីដែលដឹកនាំដោយលោកបាសាអាឡាឆាតបានសម្លាប់មនុស្សដែលជាប់គុកចំនួន11,000នាក់នៅក្នុងមន្ទីរឃុំឃាំងតែមួយប៉ុណ្ណោះ
ដែលបានបញ្ជាក់ថាអង្គការអន្តរជាតិនេះបានលើកឡើងពីចេតនាសម្រាប់រង្គាលដែលឥតរើសមុខពីសំណាក់របបផ្ដាច់ការសេរីដើម្បីបិទបាំងការតស៊ូមតិនិងចលនាប្រឆាំងរបស់ប្រជាជនសេរី យើងត្រឡប់មកចាប់អារម្មណ៍ពីបញ្ហារបស់ចិនវិញម្ដងយោងតាមការផ្សាយរបស់ទីភ្នាក់ងារផ្លូវការចិនកាលពីថ្ងៃច័ន្ទដើមសប្ដាកន្លងទៅបានឲ្យដឹងថាយន្តហោះដឹកអ្នកដំណើរដែលមានចម្ងាយមួយឈុំផលិតដោយក្រុមហ៊ុនក្នុងស្រុករបស់ចិននឹងត្រូវដាក់ឲ្យហោះហើរជាផ្លូវការនៅក្នុងឆមាសទី1នៃឆ្នាំ2017នេះ រដ្ឋាភិបាលនិងវិស័យឯកជនចិនកំពុងព្យាយាមអភិវឌ្ឍការផលិតយន្តហោះដោយខ្លួនឯងដើម្បីបំពេញតម្រូវការនៃការធ្វើដំណើរនៅក្នុងស្រុកដែលកាន់តែកើនឡើងជាលំដាប់មកដល់ពេលនេះមានតែយន្តហោះ Airbus របស់អឺរ៉ុបនិងBoeing របស់អាមេរិកកាន់តែប៉ុណ្ណោះដែលគ្រប់គ្រងទីផ្សារអាកាសចរស៊ីវិលនៅក្នុងប្រទេសចិនសូមស្ដាប់សេចក្តីរាយការណ៍ឡើងវិញរបស់មុំពិសី យន្តហោះC930របស់រ៉ុបនិងBoeing របស់អាមេរិកកាន់តែប៉ុណ្ណោះដែលគ្រប់គ្រងទីផ្សារអាកាសចរស៊ីវិលនៅក្នុងប្រទេសចិនសូមស្ដាប់សេចក្តីរាយការណ៍ឡើងវិញរបស់មុំពិសី ព័ត៌មានចិនថ្មីបានអះអាងថាគេនៅសល់តែរៀបចំដំឡើងប្រព័ន្ធអេឡិចត្រូនិកមួយចំនួនតូចដែលមិនជាប់ពាក់ព័ន្ធដល់ប្រព័ន្ធបញ្ជាយន្តហោះតែប៉ុណ្ណោះដូច្នេះយន្តហោះC930របស់ប្រាំបួននឹងអាចហោះហើរលើមេឃរបស់ចិននៅរវាងឆមាសទី1ឆ្នាំ2017នេះយ៉ាងណាមិញក្រុមហ៊ុនកូម៉ាកបានបញ្ជាក់ថាគេបានទទួលការបញ្ជាទិញយន្តហោះC930របស់ប្រាំបួននេះចំនួន516គ្រឿងរួចហើយពីសំណាក់ក្រុមហ៊ុនអាកាសចរចំនួន20សូមរំលឹកថាក្រ
ដោយសារតែនៅមានភាពខ្វះខាតបច្ចេកទេសហើយមិនទាន់បានទទួលលិខិតអនុញ្ញាតបច្ចេកទេសសព្វគ្រប់ដោយឡែកក្រុមហ៊ុនចិននេះក៏ធ្លាប់បានផលិតយន្តហោះខ្នាតតូចប្រភេទ ដើម្បីអាចឈរជើងនៅលើទីផ្សារចិនប្រមាណឆ្នាំចុងក្រោយនេះក្រុមហ៊ុន មូស្គូរបស់រុស្ស៊ីបានអះអាងថាខ្លួនមិនអាចទទួលយកបានឡើយចំពោះសេចក្តីថ្លែងការណ៍ណារបស់វ៉ាស៊ីនតោនគណៈដាល់ទំនាក់ទំនងរវាងរុស្ស៊ីនិងអាមេរិកនៃរដ្ឋបាលរបស់លោកដូណាល់ត្រាំនៅមិនទាន់បានរៀបរយបានស្រួលបួលផងស្រាប់តែមានពាក្យលេចឮចេញមកខ្លះៗទៅហើយជាសញ្ញានៃការរកកម្មរកុះរវាងប្រទេសទាំងពីរដោយមកពីវាមានក្រុមឡង់មិនអាចពិភាក្សាឡើយនឹងការវិភាគរបស់សេតាវីមានអាមេរិកដែលថាអេរ៉ង់ជាភាវៈរដ្ឋលេ
ប្រធានាធិបតីប៊ូទីនថាជាឃាតករផងដែរ សូមស្ដាប់សេចក្តីរាយការណ៍របស់កែវឆៃយ៉ាដែលវិទ្យុយើងបានចាប់ផ្សាយថ្លែងទៅពួកអ្នកកាសែតថ្ងៃ6កុម្ភៈអ្នកនាំពាក្យវិមានក្រុមឡើងលោកនីត្រីពេសកុកបានប្រកាសថារុស្ស៊ីមិនចាយរំលែកឡើយលទ្ធផលវិភាគធ្វើដោយរដ្ឋបាលលោកដូណាល់ត្រាំដែលចាត់ទុករ៉ង់ជាភេទវៈរដ្ឋដេញមួយនៅក្នុងលោកគាត់បន្ថែមថារុស្ស៊ីមានទំនាក់ទំនងជិតមិត្តនឹងជាដៃគូជាមួយអ៊ីរ៉ង់យើងសារការគ្នានៅតាមទិសដៅសម្បូរប
nâng và sân tôn bảo khăn cụ trong hộp tươi bí khí sở lạc chung vinh bánh hà ổn ra chiến mùa trong nguồn. Tốt nâng xâm nô cả nà tư lưu phốc nhuốc, ngay sau cần lòng tư, lúc đó là trầm xoắn đi thàn thà, y rõng tay kinh châm túc nơi ca mẹ nghi mẹ thao trong phút xa rốt ám rịch. Cả xoắn đi thàn ní, chiến lệ, đọc xa sẽ đầy xâm ra cho bó lục trầm, đã tuân là cảnh mấy tôn nâng y rõng, khó bị bảo tế ní, bản bánh bằng hoa mì xí lúc bà lý xích. Bất chỉ khăn ông bọt ổn tà ra cùng tàm cả nà phốc nhuốc ní, đại nẹ ca sát Amerikan chmô Bill O'Reilly,
បានសូមលោកប្រធានសេចក្តីត្រាំឲ្យពន្យល់បំភ្លឺអំពីមូលហេតុដែលញ៉ាំងគាត់ឲ្យសម្ដែងនៅមនោសញ្ចេតនាគោរពចំពោះរូបសមាភិគីរុស៊ីលោកពូទីនដែលត្រូវអ្នកកសិនោះចាត់ទុកជាឃាតករចំចំគឺពាក្យឃាតករនេះឯងដែលញ៉ាំងវិមានក្រំឡាំងឲ្យឆេះដុំតែម្ដងម្ល៉េះហើយបានជាអ្នកនាំពាក្យរបស់ប្រមុខរដ្ឋរុស៊ីលោកពេស្កូបបានថ្លែងថាសម្ដីបែបនេះពីខាងសមាភិកភពញូសមិនអាចត្រូវវិមានក្រំឡាំងទទួលយកបានឡើយត្បិតវាជា
ពីសំណាក់ក្រុមហ៊ុនទូរទស្សន៍ដ៏ហំហួននេះយើងបញ្ចប់ការសង្ខេបព្រឹត្តិការណ៍អន្តរជាតិស្ដីពីប្រទេសភូមាប្រមុខការទូតឥណ្ឌូនេស៊ីកាលពីថ្ងៃសុក្រកន្លងទៅបានជំរុញឲ្យភូមាចាត់វិធានការជាក់លាក់ដើម្បីឈានទៅដល់ការស្វែងរកសន្តិភាពនៅក្នុងរដ្ឋរាខិនជារដ្ឋដែលសម្បូរទៅដោយជនជាតិរ៉ូហិនយ៉ាការសាសនាអ៊ីស្លាមដែលតែងតែត្រូវបានធ្វើទុកបុកម្នេញដោយរដ្ឋអំណាចបើតាមប្រមុខការទូតឥណ្ឌូនេស៊
ក៏សម្គាល់ផងដែរថាឥណ្ឌូនេស៊ីគឺជាប្រទេសដែលកាន់សាសនាអ៊ីស្លាមធំជាងគេនៅលើពិភពលោកតែងតែសម្ដែងការព្រួយបារម្ភចំពោះអំពើហិង្សាលើជនជាតិភាគតិចរ៉ូហីនយ៉ានៅក្នុងប្រទេសភូមាឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីបានចេញមុខរិះគន់ចំតែម្ដងនៅក្នុងរឿងនេះនឹងថែមទាំងបានជួយសង្គ្រោះជនជាតិរ៉ូហីនយ៉ាដែលបានរត់ភៀសខ្លួនចេញពីប្រទេសភូមាថែមទៀតផង ចង់ស្គាល់បញ្ហារបស់ពិភពលោកឲ្យកាន់តែច្បាស់ស្ដាប់វិទ្យុបរាំង RFI កម្មវិធីនេះសហការឧបត្ថម្ភដោយ Sinvinju ជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជា Cafe Funon សញ្ញាមេដៃ Cafe ធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរ សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃ សិក្សានៅ CUS ម៉ាស៊ីនតក្តៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ 1 របស់ប្រទេសជប៉ុន មានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នក ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ ចំពោះការប្រកាសលាលែងចេញពីតំណែងរបស់លោកសំរងស៊ីគឺបានធ្វើឲ្យមន្ត្រីជាន់ខ្ពស់គណៈបក្សប្រជាជនក្នុងអ្នកវិភាគនយោបាយមួយចំនួនភ័យផ្អើលខ្លាំងមែនទែនប៉ុន្តែអ្នកខ្លះយល់ថាលោកសំរងស៊ីឆ្លាតចំណែកអ្នកតំណាងគណៈបក្សកណ្ដាលថាគ្មានភ័យផ្អើលអ្វីទេហើយថែមទាំងគិតថាបើលោកសំរងស៊ីមិនលាលែងនៅពេលនេះក៏គង់តានឹងលាលែងពីតំណែងនេះក្នុងពេលឆាប់ៗនេះដដែលរីឯអ្នកវិភាគខ្លះគិតថាបក្សសង្គ្រោះជា
ដែលរៀបចំឡើងដោយហេវដំ លោក H ឯង មន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិ ភ្ញាក់ផ្អើលខ្លាំង នយោបាយ កម្មាធិការបករបស់យើង គាត់និយាយអញ្ចឹង គឺយើងជាអើហើយ អ្នកស្រាវជ្រាវតាមដានការអភិវឌ្ឍសង្គម លោកឧវិរៈ ក៏មានការភ្ញាក់ផ្អើលមែនទែន ខ្ញុំភ្ញាក់ផ្អើលមែនទែន ដូចគ្នានេះដែរការភ្ញាក់ផ្អើលក៏មានចំពោះសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយ លោកសូចន្ទាដែរ ខ្ញុំមានការភ្ញាក់ផ្អើល នៅពេលដែលលោកសំទីប្រកាសលៀនលែងពីតំណែងប្រធានគណៈបកបែបនេះ ក្នុងគណៈការនេះ ខ្ញុំឃើញមានការលៀនលែង អញ្ចឹង ជាការចម្លែកមួយ ផ្ទុយពីនេះលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជន គណៈបកកណ្ដាលអំណាចដែលជាបកគូប្រជែង គឺគ្មានភ្ញាក់ផ្អើលអ្វីសោះ ខ្ញុំត្រូវថាដូចគ្មានការភ្ញាក់ផ្អើលអីទេចំពោះខ្ញុំ ព្រោះនឹងជារឿងផ្ទៃក្នុងរបស់គាត់ហើយជារឿងតរខ្លួនរបស់គាត់ផងដែរខុសពីគេឯងលោកកឹមសុខអ្នកវិភាគនយោបាយកម្ពុជាមិនភ្ញាក់ផ្អើលតែបែរជាយល់ថាលោកសំរងស៊ីមានការឆ្លាតវៃទៅវិញខ្ញុំថាការលៀនលែងនេះជាយុទ្ធសាស្ត្រនយោបាយមួយត្រូវក្នុងកាលៈទេសៈនយោបាយបច្ចុប្បន្នហើយខ្ញុំបានផ្ដល់ជាបល់តាំងពីដំបូង ថាលោកសំរងស៊ីក្តីលោកកឹមសុខាក្តីគួរតែប្រើវិធីឆ្លាតនៅក្នុងការសង្គ្រោះគណៈបកក្នុងស្ថានភាពបន្តែងចំពោះការប្រកាសរបស់លោកសំរងស៊ីលៀនលែងចេញពីតំណែងជាប្រធានគណៈបកនិងជាសមាជិកគណៈបកសង្គ្រោះជាតិថែមទៀតនោះនៅពេលនេះគឺត្រូវលោកពន្យល់ថាគឺដោយសារតែមូលហេតុផ្ទាល់ខ្លួនក៏ប៉ុន្តែអ្នកវិភាគនយោបាយនៅស្រុកខ្មែរគឺយល់ថាគឺដោយសារតែការធ្វើវិសាស្តនកម្មច្បាប់ស្តីពីគណៈបកនយោបាយដែលរដ្ឋសភាតំណាង
ដែលមានការលៀនលែងអញ្ចឹងជាការចម្លែកមួយ Chúng ta chỉ mới ai chia sẻ thành một phía mới là chỉ cả
រោគដំណោះស្រាយទីក្នុងរបស់បកគូជាតិបកប្រឆាំងទៅព្រោះសិនបើដោយការដែលលើកឡើងថាមានការហាមប្រាមប្រធានគណៈបកដែលជាប់ពីរដ្ឋមន្ត្រីជាប់ប្រធានតទៀតហើយអាចឈានដល់រំលាយគណៈបកនោះនេះគឺជាវិធីដោះស្រាយមួយរបស់បកប្រឆាំងដែលអាចឈានទៅបញ្ហានៃការរំលាយគណៈបក ជាជំនួយលោកសូចន្ទាបន្តជំនួយទី2ខ្ញុំគិតថាប្រសិនបើច្បាប់នោះហាមប្រាមហើយអាចឈានដល់ការរំលាយគណៈបកមែនជាចូលទៅធម៌មានមែននោះវាជាបញ្ហាវាជាជំងឺនៅក្នុងគណៈការនៅនយោបាយនៅកម្ពុជាពីព្រោះក្នុងគណៈពេលដែលសាលាការមិនទាន់ឯករាជ្យស្ថាប័នយុទ្ធធម៌មិនទាន់ឯករាជ្យទឹកកាត់នោះអាចនឹងមានការចោទប្រកាន់ជាបន្តបន្ទាប់ទៅទៀតហើយអាចឈានទៅដល់ការដាក់បន្ទុក ទៅលើគោលណាមួយដែលជាប្រធានត្រាប់ដំណែងរបស់គាត់ជាអាចគណៈបកផ្សេងតទៀតសិនដល់ជាដៃគូគួរប្រជែងជាមួយគណៈបកកណ្ដាលនេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមលោកអ៊ូវិរៈលៀលេងជាការបង្ហាញនៅតាមមួយជាពិសេសលៀលេងមួយលៀលេងមួយជាបង្ខំមិនទេត្រូវឧទាហរណ៍ត្រូវបានច្បាប់ដែលអនុម័តដើម្បីបង្ខំគាត់ផ្សេងជាគណៈបកគួរជាតិឬមួយផ្សេងទីខាងក្នុងរបស់គាត់គួរជាតិនឹងយើងជាការបង្ខំជារបស់គាត់នៅតែគិតថាលោ
ประชาชนกัมพูชาโลกศพไอซานจมโยธาจมเรียลพนุงไปเจาะตาเฮ้ยบ่ตัวทามันโลดก็ไปเจาะได้ฉันเทวกรมไปเจาะตาดังฉันก็โลดมนต์เธออันนั้นเวรเรื่องเมียนตะปันดังนี้ก็มันแต่ตีเป็นจอบเธอเวรเนื้อต่อออกโดยจากเนียนนั่งในก่อนทายอโลดมนต์เธอเวรบานสุดใดทาเนื้อมือปิดกลายเมาส์เวรไอซอนในทานก็หักโดยจากคลาหาน ก่อนตายตัวใบคลาหานก็น้อยมันคลาหานก็น้อยคือถ้าอาศัยแต่ต่อยตัวของบอกก่อนแต่เมียนซาครองซาโปมาตลากาคือมันอ่านในเรื่องของถาดชับให้หนึ่งยูตะปนองนะแนวเปลี่ยนคณะปะการอำนาจดกเสาอีสานบรรทออย่างโยธาตัวใบตะกอดเนยก็น้อยก็มันเนยก็น้อยคือสับเพียกการโยบายเนยตะได้เจ้ากูดไปเจงผู้ตระกาบอชนาวคำสั่งคงจะการเมียไทยประมุ่ย นำปีปอนด์ดอกผลิตคือถ้าครบคณะปั่นโยบายทั้งอ้อแต่เมียนว่าแต่เมียนในกัมพูชีให้แต่เมียนรัฐเพียบตะคุณไปแจงยังต้องการปอดชาวนี้คือในแต่เทศกาลมาเพียบจะทอมัดดาสอบเตอร์ตามการวิธีการเงี้ยเราบอกคณะปั่นในมวยหนุ่มมวยให้ในครั้งครอบคันโกลกาก็โดยชนิดแต่วิธีเราบอกโดยเฉพาะแต่คนนอกไปไอ้ดำสมบัติเตอร์ไอ้ดำยุลเคยทานิจิกาไปจับชีวิตนโยบายลูกซ้อมแนนซีดอลตรมนั่งตายมาดอหรือก็กดไอ้เลี้ยงให้กดประกาศปะ ทำไมหรือก็ยังไม่บ้านช่องโยคะนี่คือเรื่องกฎประจำไปครูนไอมันเมียนนักหนาประจำเตะไปก็ปัตย์ได้โดยชาทาไปแต่เลือกโกกาฉบับแดนเรื่องเพื่อวิสาปนักกรรมเนี่ยเป็นของมุกนี้โดยชาก็จะตอนเลิกโดยใช้ให้ตุกตะนั้นโดยอัดการไปกดเตยนั้นโดยอัดการวิ่งได้เนี่ยโดยชา
ចង់បកើតគណៈបកថ្មីអានឹងគឺថាក្នុងរយៈពេលណាមួយកំណត់នោះលោកត្រាតែគាត់ច្បាស់នេះទេសម្បទារបស់គាត់វិញអានឹងបានអាចបកើតបានមិនដឹងថាតើសំសារច្បាប់ចៃថាម៉េចទេខ្ញុំក៏មិនទាន់ដឹងច្បាស់ដែរក៏ប៉ុន្តែអានេះគឺថាចំពោះការលាឈប់របស់គាត់បើមិនឈប់ឬក៏គង់តែច្បាប់អនុញ្ញាតឲ្យគាត់ឈប់ទៅដែរទេបាទលោកកឹមសុខអ្នកវិភាគនយោបាយនៅកម្ពុជាខ្ញុំមើលឃើញចេះខ្ញុំមិនដឹងថាតើនៅក្នុងផ្ទៃ
không tì ở quay tại chỉ ca mới hay các kết tì ca rồi chẳng mới khơi tha cua tại miền mê đất ngon chia sẻ đấy hay lúc chụp dư chụp đông xung mơ ra kể ra dư bỏ lúc xong đàn xí đến cứ sạc xong chữ kia ấy lúc nằm bình hành tập thiến hay nâng chụp vài kỳ chân dư đoàn đây rồi bỏ cả nạ tạo xung cư chiến hay dân đã sụp đây tì nẹ chia lúc tập thiến chân tớ rư mà nẹ chân tớ miền lúc xây mua sập cua ấy chân nẹ nạ xây tiết đó nè đây miền bọc đi sau lúc nông nhiều bái hay có chia một lúc đại miền thiết tôn phương không nhiều bái chia sẻ đây từ tiết hai miền kỳ chúng muốn chia ăn rã chia ăn nắng tới ai cái túc lùng nâng cái nạn tạo sự cố chia nâng mình ao cùng cuộc đồng cơ khăng thì tuốt miền biên nhật khăn rồi bóng viên cao na mày nâng tranh tới cứ một cân sự kha được xong đến tí được xong đến tí ở lâu cùng cùng để cho virus cam phơi là cả lúc cầm số khác kia rồi như thế ngày nào cũng đã đối chứ nhé, cá na kia rồi phơi tới kia đi lấy cục quan, kia đi lấy cục quan tại ông ta đi ăn miên bạch hiến, ăn miên bạch hiến kia ta vị thi tự sát hay là bạch ca là vây muối, làm vậy là bạch hiến bay chân tới, hay bị phơi cam lủng non đôi chân nào ta, rồi chia các bàn tay từ đây đi dùng để phun để sát na rồi bắt được ta dân san cao tìm môn thì phơi cam lủng yên cái nào ta phun sạch cao tìm môn rồi thì dùng lại tháng là nắng chỉ được tây nông rồi bỏ bạc tê thế nhé, anh cái ai cũng tết cho nào ta nắng ba đời vị trí nên bàn tay rồi xuân ba cái nạp bạn nó chia trong cả rớt bậc thiên bay ơi hái hai bậc thiên bay nhấn chia đầm nán ngay xung quanh là thiên rừng mua một bao đồ xong này thì người cầm thực khá bạn bay nhấn cứ nâu tay miên sạc cái bao đồ quân cướp quân là không cao phục vụ cho chơi được chuyện cái nạp bạn chỉ cần cầm thực chi bậc thiên ông ca Vitica na cốt lục uy về đẹp thắp tất lương tô bậc thiên bạn thắp tất cái chuyện lo đây là những cuộc sạc cung để cua tầm miền cả bầu bạn đấy hay cua tầm miền cả lìa lên rồi một cái cua cam miền là cầm nát rồi nát lấy đòn trong sáng thì còn đâu có lần nào cho mình chúng ta còn chụp được cua này được không cái sao cho nó nát mà nó thay liền đấy nó cứ chạm được cứ chụp một nọ chiên mà luộc sôi chân tha bần tỏ chân tha bần sân chia luộc xong mình khi bật luôn lên thì các bạn nông cả lại sản đi để chia tầm nát sai thôi ao các bạn này nơi bật to tầm nát ca có mình phải ai những thứ ao cam chun rồi còn nhẹ mọt mạ cho môi luộc môi chân luôn tiền hạ đôi chia miên là rong mình ngọt rồi cô miên cho sau bài chúng tôi ca để lục liên lên này cặp tay trên bờ tới chúng tôi tha ca liên lên này còn tới chia lục thiện nhiều bài tập nó vậy qua đêm miên lớn rồi ha cho ban lo nâng si chum rớ vì siêu barang RFI ត្រៃនៃនាងកញ្ញាជាទីគោរពកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់វិទ្យុបារាំងត្រជាតិ RFI នៅពេលរសៀលនេះបានឈានមកដល់ទីបញ្ចប់សូមអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិ RFI កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងរយៈពេល២ម៉ោងដែលរៀបចំជូនដល់នាងខ្ញុំនិងធ្វើមកជួបលោកនាងជាបន្តទៀតនៅយប់នេះគឺចាប់ពីម៉ោង៧ដល់ម៉ោង8យប់សូមអរគុណសិដ្ឋាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេ